សួរបងប្អូននេះអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំចង់ចែករំលែកបងប្អូនអរគ្នាទាក់ទងទៅនឹងការបំលែងពី PDF ទៅជា Word សម្រាប់ភាសាខ្មែរជាទូទៅគឺពីមុននេះគឺយើងប្រើសម្រាប់បំលែងគឺបានតែអង់គ្លេសទេខ្មែរយើងគឺបំលែងទៅវា error ដៃ error ជើងណាគេប្រើតែ website មួយឈ្មោះអញ្ចឹងឧទាហរណ៍ថានេះខ្ញុំមាននេះខ្ញុំមានអត្ថបទមួយនេះជាភាសាខ្មែរប៉ុន្តែខ្ញុំចង់បំលែងវាទៅជា Word វិញដោយសារ PDF គឺយើងអាចធ្វើការកែប្រែវាបានអញ្ចឹងណាពីមុនយើងធ្លាប់ប្រើវិធីសាស្ត្រ scan យើងប្រើ Google Translate ប្រើអីទៅប៉ុន្តែនៅក្នុងវិធីសាស្ត្រនេះងាយគឺដោយសារតែឥឡូវគឺសម័យបច្ចេកវិទ្យាសម័យ AI គឺយើងអាចធ្វើការបានច្រើនជាមួយនឹង AI អូខេអញ្ចឹងអា PDF ហ្នឹងគឺដើម្បីបំលែងវាទៅជា Word ទៅធ្វើយ៉ាងម៉េចអញ្ចឹងជំហានដំបូងគឺបងប្អូនត្រូវមាន Wi-Fi ហើយបងប្អូនចូលមកកាន់ Google Chrome មកអូខេទៅពេលដែលមកកាន់ Google Chrome បងប្អូនអាចប្រើប្រាស់ Google Gemini អញ្ចឹងបងប្អូនអត់ទាន់នេះទេបងប្អូនវាយថា Gemini យ៉ាងមកអូខេយើងវាយអញ្ចឹងមកនេះ Google Gemini ចុច Enter មកអញ្ចឹងគឺវានឹងមកដល់ហើយអញ្ចឹង Gemini គឺសម័យបច្ចុប្បន្នយើងដឹងហើយគឺយើងប្រើវាច្រើនសម្រាប់នៅក្នុងការស្រាវជ្រាវការផលិតរូបភាពនិងការធ្វើអីផ្សេងៗអញ្ចឹងយើងចូលមកកាន់ Google Gemini ដោយសារនេះខ្ញុំធ្លាប់បាន sign in email ជាមួយអីចឹងណាបើមិនបងប្អូនថ្មីអត់ធ្លាប់ប្រើវាសោះគឺបងប្អូនរៀន sign in ទៀតអីទៅអញ្ចឹងគឺមកដល់កន្លែងនេះគឺខ្ញុំអត់មានធ្វើអីច្រើនទេគឺបងប្អូនឃើញកន្លែងបូកកន្លែងនេះឲ្យយើងធ្វើការចុចបូកទៅលើ file នេះឲ្យ upload file អញ្ចឹងឃើញ upload file នៅកន្លែងហ្នឹងបងប្អូនគ្រាន់ចុច upload ចេញមកហើយទៅរក file យើងដែលបានទុកនៅក្នុង folder យើងនេះចំពោះមួយសេចក្តីផ្ដើមអញ្ចឹងខ្ញុំប្រាប់ AI គាត់ជាអ្នកបំលែងទៅជា Word អញ្ចឹងដាក់ថា convert to Word អូខេអញ្ចឹងប៉ុណ្ណឹងមកមិនថា convert to Word មានថាបំលែងជា Word អញ្ចឹងបងប្អូនគ្រាន់ចុច submit មកសញ្ញាព្រួយនេះនៅពេលនេះ Gemini នឹងធ្វើការវិភាគទៅលើ file ឯកសាររបស់យើងហើយវានឹងបញ្ជូនមកវិញនៅ file ឯកសារជាប្រភេទ Google Doc ហើយយើងអាច download ជា Word បានអញ្ចឹងណាអញ្ចឹងនេះវាកំពុងតែ analyzing អញ្ចឹងនេះគឺវាបង្ហាញមក your Word document is ready ជាងគ្រាន់ចុចកន្លែង open នេះមកអូខេនេះគឺជាអត្ថបទដែលយើងធ្វើបានប៉ុន្តែកន្លែងនេះមិនថាយើងអត់ទាន់បានទៅកែបានទេគឺយើងត្រូវធ្វើការអីទេនេះគឺយើងត្រូវធ្វើការចុចសញ្ញា download នៅគៀនខាងលើនេះទៀតចុច download file ហ្នឹងមកអូខេអញ្ចឹងវាឲ្យយើងអីគេបើកទៅក្នុង Word អញ្ចឹងយើងចុចបើកកន្លែងហ្នឹងមក yes អញ្ចឹងវាចូលទៅកាន់ Word ទៅហើយបន្តមកទៀតខ្ញុំចុចយកពាក្យ enable editing វាចាហ្នឹងបើសិនជាអត់បើកអាហ្នឹងទេយើងអាចកែបាននេះអញ្ចឹងគឺយើងឃើញថាពាក្យពេចន៍ដែលវាមាននៅក្នុងហ្នឹងគឺវាត្រឹមត្រូវទាំងអស់វាអត់មានរត់ដៃរត់ជើងបាត់ដៃបាត់ជើងទេនេះឃើញអត់គឺវាមកទាំងអស់ប៉ុន្តែអ្វីដែលយើងសង្កេតឃើញហ្នឹងគឺបញ្ហាគម្លាត space ធំនេះពេលយើងលុបអញ្ចឹងទៅពេលដក space គឺវាទៅទៀតឯងវាធ្លាក់អញ្ចឹងណាអញ្ចឹងអាហ្នឹងអសរត្រូវប៉ុន្តែបញ្ហា space អញ្ចឹងវិធីសាស្ត្រធ្វើយ៉ាងម៉េចដើម្បីឲ្យ space យើងរត់បានត្រឹមត្រូវវិញទោះបីបងប្អូនប្រើជាតម្រឹម justify វាក៏ដោយខ្ញុំប្រើ Thai distributive នេះក៏ដោយអញ្ចឹងគឺយើងទោះបីចុចអាឧបករណ៍ហ្នឹងក៏វានៅតែនេះឃើញអត់มันតែមានលក្ខណៈអញ្ចឹងឧទាហរណ៍ថាយើងធ្វើកែវាយ៉ាងម៉េចក៏វាពិបាកក្នុងការស្រែឃើញទេគឺវាពិបាកក្នុងការធ្វើឲ្យគម្លាតអត្ថបទហ្នឹងគឺវាមកដូចដើមវិញអញ្ចឹងវិធីសាស្ត្រងាយគឺបងប្អូនត្រូវធ្វើបែបនេះ
អញ្ចឹងនៅពេលដែលបានអត្ថបទហ្នឹងបងប្អូនត្រូវធ្វើការ copy វា copy វាយកទៅផាសនៅកន្លែងណាមួយសិនឧទាហរណ៍ថាខ្ញុំចូលទៅក្នុង Telegram ចុះខ្ញុំចូលទៅក្នុងទៅផាសក្នុងTelegram មួយអូខេហើយខ្ញុំ send ហើយបន្តមកទៀតបានខ្ញុំធ្វើការចុចលើ file ហ្នឹងយកពាក្យថា copy text ទៅវិញហើយទៅបើកទៅលើផ្ទាំង Word ថ្មីចុច Control N ហើយខ្ញុំចុចផាសបន្តមកទៀតយើងចាប់ផ្ដើមធ្វើការសេរីវាទៅអូខេយើងមានលក្ខណៈបែបហ្នឹងយើងអាចប្រើឧបករណ៍ Thai Distributive នេះមកអញ្ចឹងឃើញវាគួរសមជាងមុនអញ្ចឹងយើងចាប់ផ្ដើមធ្វើការសេរីដោយការកែតម្រូវវាម្ដងមួយមកឥឡូវនេះតាមចេះចូលបន្ទាត់បែបនេះអូខេអញ្ចឹងយើងឃើញកន្លែងនេះទៀតវាធំយើងត្រូវចុចអានេះឡើងសិនហើយតម្លាក់មកវិញកើតអញ្ចឹងគឺគម្លាតនេះគឺវាហាក់មកដូចជាធម្មតាវិញអានេះមួយទៀតយើងអាចចុចវាឡើងហើយ enter វាមកវិញអញ្ចឹងកន្លែងនេះទោះបីយើងចុចដកគ្នាក៏វាអត់ធ្លាក់មកក្រោមអត់អីដែរអញ្ចឹងណាអូខេអានេះខ្ញុំសូមលុបចោលដោយសារនេះវាជាយោងនេះអូខេប៉ុណ្ណឹងមកយើងដោយតែពេលនេះយើងចុច enter ចេះមកវាមកធម្មតាវិញអញ្ចឹងអានេះគឺយើងអាចធ្វើការសេរីកែតម្រូវឲ្យដូចដើមវិញមកវាមកតាមទាំងអស់យើងចុចទៅឃើញតម្លាក់នេះវិញហើយសេរីមកនេះមកដាក់ដិតវិញទៅអូខេអញ្ចឹងនេះគឺជាវិធីសាស្ត្របំលែងពី Word អស់ពី PDF ទៅ Word ដោយជោគជ័យដោយប្រើ AI Google Gemini ហើយការរក្សាគម្លាតអត្ថបទឲ្យដូចដើមនេះគឺបងប្អូនប្រើវិធីសាស្ត្រតាមខ្ញុំមកគឺអត្ថបទហ្នឹងនឹងទទួលបានសម្រស់ដូចដើមមកវិញហើយបងប្អូនអាចចង់កែកន្លែងណាកន្លែងណីចឹងទៅគឺបងប្អូនអាចធ្វើការបានអូខេអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេសម្រាប់ចែកជូនបងប្អូនអរគ្នាដើម្បីជាកន្លឹះក្នុងការធ្វើការងារនេះសូមអរគុណច្រើនហើយយើងជួបគ្នានៅវីដេអូក្រោយបន្តទៀតបាទសូមអរគុណ